ស្រីគួយប្រុសស្អាតចង់លេងជាមួយស្រីស្រស់ពុតស្រីគួយបានចាប់ដៃគូប្រុសសង្ហាលោកខឹមហ្សានីតសម្ដែងរឿងល្បិចលួងលបួងស្នេហ៍ដែលភាពយន្តនេះចំណាយទុនផលិតដល់ទៅ $100,000សហរដ្ឋអាមេរិកឯណោះនេះបើតាមការអះអាងរបស់លោកប៊ុនសៀចាងវាងផលិតកម្ម BNS Good Day Video យ៉ាងណាមិញស្រីស្រស់ស្រីខួយមានអារម្មណ៍ភិតភ័យភ័យអភ័យអផងហើយនាងក៏បានអះអាងថាជាលើកទី1ហើយដែលបានចាប់ដៃគូជាមួយនឹងប្រុសសង្ហាសានិតលេងមួយគ្នាបាទលេងជាមួយគ្នាតែនាងជឿជាក់ថាអាចធ្វើបានបើទោះបីជាពីមុនមកមិនដែលប៉ះគ្នាយ៉ាងណាក្តីអតីត Freshie លេខ1កាលពីឆ្នាំ2014រូបនេះបានឲ្យដឹងផងថានាងមិនទាន់ដឹងច្បាស់ពីខ្លឹមសារដែលត្រូវសម្ដែងនៅក្នុងរឿងមួយនោះនោះទេព្រោះមិនទាន់បានចេញឬក៏ឃើញនៅប៉ារ៉ូលប៉ុន្តែនាងថាសង្ឃឹមមានឈុតស្នេហាជាមួយនឹងលោកសានីតតិចតួចទៅចុះព្រោះបើមានឈុតស្នេហាខ្លាំងខ្លាំងរោរៀលពេកនាងក៏មិនហ៊ានសម្ដែងទៀតដែរដោយឡែកប្រុសសង្ហាឃីមសានិតដែលមានកម្ពស់ដល់ទៅ 1.85 បាទ 1.85 សង់ទីម៉ែត្រនោះបានអះអាងថាទោះជានេះជាលើកទី1ដែលបានប៉ះជាមួយនឹងស្រីខួចក៏ពិតមែនតែលោករីករាយខ្លាំងណាស់ព្រោះថាបានចាប់ដៃគូជាមួយនឹងស្រីស្អាតតូចតនេះលោកសានិតថែមទាំងនិយាយថាបើប៉ះស្រីស្អាតដោយពុតស្រីខួចនោះអ្នកណាមិនចង់លេងជាមួយទៅអញ្ចឹងលោកមានតែប្រើការសម្ដែងឲ្យអស់ពីសមត្ថភាពរបស់ខ្លួនហើយនៅពេលនេះទើបបានបើក្រៅពីស្រីស្អាតពុតស្រីខួចនិងប្រុសសង្ហាខឹមសានិតជាទូឯកនៅក្នុងរឿងល្បិចលួងលបួងស្នេហ៍ក៏មានតារាប្រុសស្រីជាច្រើនល្បីផងដែរដែលបានចូលរួមនៅក្នុងការសម្ដែងនៅក្នុងខ្សែភាពយន្តមួយនេះគណៈដែលអ្នកដឹកនាំរឿងនេះគឺលោកទឹកបាទលោកទឹកថៅរិទ្ធបាទលោកទឹកធិរិទ្ធបាទសូមជាសាយលោកទឹកធិរិទ្ធថតដោយលោកហ៊ុនចិននិងចាត់ចែងការផលិតទូទៅដោយកញ្ញាឈុំពតីលោកប៊ុនសៀចាងវាងផលិតកម្ម BNS បានប្រាប់នៅថ្ងៃក្រុងបាលីរឿងល្បិចលួងលបួងស្នេហ៍ដែលរៀបចំនៅក្នុងផ្ទះ BS Goday កាលពីព្រឹកថ្ងៃទី7ខែសីហានោះថាភាពយន្តនេះនឹងដាក់បញ្ចាំងនៅទូរទស្សន៍ប៉ូលីស5នៅអំឡុងខែធ្នូឆ្នាំ2019នេះហើយលោកថារឿងនេះគឺចំណាយដើមទុនផលិតជាទឹកប្រាក់អស់ច្រើនជាងរឿងមុនពោលដល់ទៅ $100,000ឯណោះហើយការថតប្រើពេល4ខែនិងមាន40ភាគបាទថាកែផលិតកម្មរូបនេះក៏បានថានេះមិនមែនជាលើកទី1ទេដែល BNS បានផលិតជាច្រើនរឿងមកហើយដែរដែលសហការជាមួយនឹងទូរទស្សន៍ប៉ូលីស5ហើយតាមរជ្ជការដាក់ទុនច្រើនលើកនេះលោកសង្ឃឹមថារឿងនេះនឹងមានគុណភាពទទួលបានការចាប់អារម្មណ៍ពីទស្សនិកជនក៏ដូចជាមហាជនជាក់ជាមិនខានឡើយបាទយើងឃើញហើយទឹកប្រាក់ច្រើននៅក្នុងការសម្ដែងរឿងនេះហើយអ្វីដែលសំខាន់គឺពុតស្រីខួចបាទស្រីស្អាតពុតស្រីខួចបានចូលសម្ដែងនៅក្នុងរឿងនេះមួយទៀតហើយបាទធ្វើឲ្យកប់ក្រើកមសាទៀតហើយបាទតាក់ទងរឿងស្នេហាបាទបានអញ្ចឹងព័ត៌មានដែលតាក់ទងទៅនឹងពុតស្រីខួចនៅពេលនេះក៏សូមបញ្ចប់តែម្ដងបាទដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like Share និងចុច Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា